大家好，我是 Sophie 老师。今天我们一起来学习带有的中文词语。苏斯丹亚的奥亲耶，ខ្ញុំគឺគ្រូសុភាពថ្ងៃនេះយើងនឹងរៀនពាក្យចិនដែលមានយោដែលមានន័យថាមិត្តពាក្យទាំងនេះគឺពេញនិយមក្នុងជីវិតប្រចាំថ្ងៃនិងងាយស្រួលចាំចូលយើងចាប់ផ្ដើមរៀនជាមួយគ្នាណា1. 朋友 មិត្ត我有很多朋友ខ្ញុំមានមិត្តជាច្រើន2. 好友មិត្តល្អ他是我的好友នាងជាមិត្តល្អរបស់ខ្ញុំ3. 网友មិត្តអ៊ីនធឺណិត我在网上认识了一个网友ខ្ញុំបានស្គាល់មិត្តម្នាក់តាមអ៊ីនធឺណិត4. 挚友មិត្តស្មោះ他是我最好的挚友គាត់ជាមិត្តស្មោះបំផុតរបស់ខ្ញុំ5. 室友មិត្តរួមបន្ទប់我的室友很喜欢听音乐មិត្តរួមបន្ទប់របស់ខ្ញុំចូលចិត្តស្ដាប់តន្ត្រីតើចង់ឲ្យខ្ញុំបន្ថែមជាពាក្យដែលមានភ្ជាប់ពាក្យយោទៀតទេសូម comment ខាងក្រោមវីដេអូ